ចាសសូមគោរពនឹងជម្រាបសួរបងប្អូនប្រិមិត្តដែលយោមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានព័ត៌មានកំសាន្តមួយចង់ចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាឲ្យបានដឹងចាសគឺមានចំណងជើងថាគួរតែប្រុងប្រយ័ត្នស្រីស្អាតម្នាក់ប្រែคลายមុខមាត់ទៅជាបែបនេះដោយសារតែចុចចុចចាសចឹងកុំឲ្យខាតពេលវេលាយូរចង់ដឹងថាដោយសារតែអ្វីសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសនៅក្នុងករណីនារីចានារីជនរងគ្រោះចានីដែលកំពុងទទួលបានការអាណិតយ៉ាងខ្លាំងពីសំណាក់មហាជននាពេលនេះដោយនាងជានារីកំសត់ម្នាក់ដែលកើតជំងឺមហារីកលើផ្ទៃមុខដែលធ្វើឲ្យមុខរបស់នាងហាមស្ទើរមើលមិនស្គាល់ថាជានរណានាងត្រូវរស់នៅជាមួយជីវិតដ៏លំបាកភ្នែកមើលមិនឃើញម្ខាងចំណែកឯច្រមុះវិញមិនអាចដកដង្ហើមបានដែលធ្វើឲ្យនាងត្រូវដកដង្ហើមតាមមាត់ចាំបច្ចុប្បន្នយ៉ាងណាត់មែនតែនចាដោយការពិពេលថ្មីថ្មីនេះមានគេហទំព័រក្នុងស្រុកដ៏ល្បីមួយរបស់ប្រទេសថៃបានចាញ់មុខបកស្រាយពីរឿងរបស់នាងចេនីផងដែរដោយបាននិយាយថាមានខាងមន្ទីរពេទ្យជាច្រើនបានសុំខ្លួនចូលមកធ្វើការវះកាត់ឲ្យរូបនាងតែមិនគិតប្រាក់ប៉ុន្តែរូបនាងផ្ទាល់បានធ្វើការបដិសេធក្នុងការជួយសង្គ្រោះមួយនេះព្រោះការព្យាបាលវះកាត់នៃជំងឺមហារីកមួយនេះតម្រូវឲ្យមានការបាត់បង់ភ្នែកម្ខាងចាក្រោយពីនាងបាននិយាយបែបនេះធ្វើឲ្យមហាជនមានចម្ងល់ខ្លាំងចាយ៉ាងខ្លាំងថានាងភ័យខ្លាចការបាត់បង់ភ្នែកប៉ុន្តែនាងមិនខ្លាចស្លាប់លើសពីនេះទៀតនាងមានការបរិភោគប្រភេទអាហារដែលគ្រូពេទ្យមិនអនុញ្ញាតពីមួយខែទៅមួយខែនាងទទួលបានជំនួយយ៉ាងច្រើនពីគេហទំព័រថៃនិងប្រព័ន្ធផ្សព្វផ្សាយផ្សេងផ្សេងទៀតប៉ុន្តែនៅពេលនាងអស់លុយនាងបានមកធ្វើការស្នើសុំលុយម្ដងទៀតចាដោយមិនមានប្រភពចំណាយច្បាស់លាស់នឹងមានចានឹងមិនមានការចំណាយលើការព្យាបាលអ្វីទាំងអស់ចាតែករណីនេះបានធ្វើឲ្យមហាជនច្រើនចាច្រើនចាប់អារម្មណ៍ងឿងឆ្ងល់និងសង្ស័យថានាងយកបញ្ហាជំងឺមហារីកលើមុខរបស់នាងដើម្បីសុំជំនួយរបស់គេគ្រប់គ្នារហូតចាចឹងចំពោះព័ត៌មាននេះខ្ញុំព្រមជូនបងប្អូនគឺមានតែប៉ុណ្ណឹងអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ